អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនសារតែតែនិយមតាមដានទស្សនា page ក៏ដូចជា Channel ខា Calling 168យើងខ្ញុំចាថ្ងៃនេះធ្វើការបង្ហាញជាមួយនឹងប្រភេទ Solid សសុតចាសាំយ៉ង15កៅអីមកគ្រឿងទៀតហើយចាជាមួយនឹងស្លាកលេខ 2B សៀមរាបជាន់ស្លាកលេខវែងរួចចាលេងជាមួយនឹងកាងរួចចាគុជរួចឈ្នន់រួចចាឡានរួចមកស្អាតរួចរាល់អស់ហើយចាតែមអីសាំយ៉ងអីមកស្អាតយកទៅគឺដឹងតែប្រើ ចាយកទៅគឺដឹងតែប្រកបអាជីវកម្មតែម្ដងចាជាមួយនឹងឡានរបស់យើងចាឈៀកពុនផ្លូវរួចរាល់ចាឡានស្អាតឯកសារគ្រប់ឆ្នាំក៏ខ្ពស់ពុកម៉ែបងប្អូនណាចាសម្រាប់ឆ្នាំផលិតគឺផលិតឆ្នាំ02ចា15កៅអីឆ្នាំ02ចាឈៀកពុនផ្លូវរួចចាពុកម៉ែបងប្អូនយកទៅគឺដឹងតែប្រើចាយកទៅគឺដឹងតែប្រកបអាជីវកម្មតែម្ដងចាយកទៅ15កៅអីពុកម៉ែបងប្អូនយកទៅប្រើ ចាប្រើលក្ខណៈគ្រួសាររថតាក់ស៊ីភ្ញៀវទេសចរចាដាក់ជួលសាលារោងចក្រក្រុមហ៊ុនអីគឺឆ្លើយតបគ្រប់តម្រូវការតែម្ដងពុកម៉ែបងប្អូនណាចាក្នុងកែវអីមកស្អាតចាតាក់ទងជាមួយនឹងប្រអប់លេខស្អាតអត់មានបញ្ហារឿងច្រាលចាដំបូលជាប្រភេទដំបូល original ចាកៅអីគ្រប់គ្រាន់ចាម៉ាស៊ីនត្រជាក់អែមចាម៉ាស៊ីនត្រជាក់រងាចាតាក់ទងជាមួយនឹងម៉ាស៊ីននៃឡានស្ងាត់ម៉ាស៊ីន smooth រត់ស្រួលចាយកទៅប្រើមួយដឹងមួយពុកម៉ែបងប្អូនណាឆ្នាំ02 15កៅអី ចាឡានសាច់ដែកចាសាច់ដែកទឹកថ្នាំអីអែមមកស្អាតញ៉ាំកង់ថ្មីមួយជុំសម្រាប់បាតមេសាក់ស៊ីរបស់គេក៏អែមចាបាតមេស្ងួតអត់មានជ្រាបព្រីងជ្រាបទឹកអត់មានជ្រាបអីទេបាតមេស្ងួតចាសាច់ដែកអត់មានបញ្ហារឿងពុកខ្ញាប្រេះ ចាឡានស្អាតពុកម៉ែបងប្អូនណាចាតម្លៃនៅក្រៅវីដេអូនេះស្រាប់ស្រាប់តម្លៃនេះដែរយើងអាចជជែកចរចាមើលឡានចាក់ស្ដែងជជែកតម្លៃបន្ថែមបានអត់ជាបញ្ហាទេចាសម្រាប់ទីតាំងគឺនៅភ្នំពេញចាទីតាំងគឺនៅរាជធានីភ្នំពេញព័ត៌មានលម្អិតអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែខាងក្រោមវីដេអូចាកែងក្រោយអីនៅស្អាតគ្រឿងចុយអីនៅថ្មីចាចាប់អារម្មណ៍មើលជាក់ស្ដែងចាខ្ញុំបង្ហាញខ្លះខ្លះចាអញ្ចឹងពុកម៉ែបងប្អូនដើម្បីកាន់តែច្បាស់ចាអញ្ជើញមកមើលផ្ទាល់ផ្ទាល់ងាយស្រួលក្នុងការមើល ចាងាយស្រួលក្នុងការសម្រេចចិត្តសើមជោគអីហ្នឹងហើយចាអាយនឹងសើមឲ្យយកពាក់ទៀតតាក់ទងជាមួយនឹងក្នុងក្រៅអីមកស្អាតបែបហ្នឹងពុកម៉ែបងប្អូនចាឡានស្អាតតម្លៃសមរម្យចាតម្លៃធូរធូរចាតម្លៃនេះដែរជជែកចុះចាមើលឡានចាក់ស្ដែងចុះបានខ្លះទៀតជូនពុកម៉ែបងប្អូន ឡានចុះបានទៀតជជែកចរចាតម្លៃថ្លៃថ្នូរបន្ថែមទៀតបានចាជាពិសេសឡានខាងយើងក៏វាមានច្រើនគ្រឿងងាយស្រួលមើលងាយស្រួលជ្រើសដែរពុកម៉ែបងប្អូនចាមកមើលឆ្លាញ់ពេញចិត្តជាមួយនឹងគ្រឿងណាចាព្រោះឯកសារបាក់ចេញទៅទាំងអស់ចាអត់មានចាំយូរទេចាជាពុនផ្លូវអីរួចរាល់អស់រឿងត្រូវតុបតែងនេះឯងក្នុងក្រៅអីក៏OK ដែរចាយកទៅគឺ ដឹងតែប្រាចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយធ្វើការ like page ចាក៏ដូចជា subscribe channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមអរគុណច្រើនជម្រាបលាbye bye.